លេងហ្គេមឆ្លើយសំណួរអ្នកឆ្លើយត្រូវរួចខ្លួនអ្នកឆ្លើយខុសទទួលបានពេទ្យប៉ោងមួយណាបាទពេទ្យប៉ោងមានទឹកណាតាឥឡូវពូសួរណាតើខេត្តណាធំជាងគេ ខេត្តមណ្ឌលគិរី ខេត្តណា មណ្ឌលគិរី ជាចម្លើយ ចុងក្រោយ យេអបអរសាទរតាតទៀតតើតើប្រាសាទអង្គរវត្តស្ថិតនៅខេត្តណា ខេត្តសៀមរាប ខេត្តសៀមរាបជាចម្លើយ ចុងក្រោយ យេអបអរសាទរ OK បាទតើកម្ពុជាចូលជាសមាជិកអាស៊ាននៅថ្ងៃខែឆ្នាំណាបាទ នៅនៅថ្ងៃទី30ខែមេសា ឆ្នាំ1999 ត្រឹមត្រូវហ៎ជាចម្លើយ ចុងក្រោយ អបអរសាទរយេបាទតើភ្នំណាខ្ពស់ជាងគេ នំភ្លេចអត់ដល់ភ្នំ អើได้គេសិនមកកាន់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 ចូលអត់បាយអឺអឺចាតទៀតតទៀតចាតទៀតចាចឹងសួរថាតើប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅថ្ងៃខែឆ្នាំណា អឺ14ធ្នូ1992 14ធ្នូ1992ជាចម្លើយ ចុងក្រោយ បាទសូមអបអរសាទរយេអូកែកែ ណែណែ តើប្រទេសកម្ពុជាជាប់ព្រំប្រទល់ខេត្តអ่ะប្រទេសណាខ្លះ ខេត្តអឺប្រទេសឡាវវៀតឡាវៀតណាមថៃឈូងសមុទ្រថៃ ឈូងសមុទ្រថៃមើលសូមម្ដងទៀតមើល ថៃ ឡាវ ឡាវ វៀតណាម វៀតណាម ឈូងសមុទ្រថៃ ឈូងសមុទ្រថៃជាចម្លើយ ចុងក្រោយ អូសូមអបអរសាទរយេតោះអត់តទៀត ទៀតអញ តើប្រាសាទព្រះវិហារស្ថិតនៅខេត្តណា ស្ថិតនៅខេត្តព្រះវិហារ ជាចម្លើយ ចុងក្រោយ យេអបអរសាទរទៅ ខ្ញុំមកដល់ខ្ញុំភ្លេចទៀតហើយ តើខេត្តណាធំជាងគេបាទគិតសិនđấy ខេត្តអីនេះភ្នំតំស៊ូមិញ ខេត្តណាធំជាងគេ ខេត្តមណ្ឌលគិរី អេសូមមើលសូមឆ្លើយឆ្លើយឲ្យច្បាស់តាខេត្តណាធំជាងគេ ខេត្តមណ្ឌលគិរី ច្បាស់អត់ ច្បាស់ អេតិចខុស ខុសខុស ហើយខុសចុចជាចម្លើយ ចុងក្រោយ យោអបអរសាទរយេតាមកទៀតតើប្រាសាទព្រះវិហារចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃខែឆ្នាំណា ថ្ងៃទី30ខែមេសា ឆ្នាំ1999 អេប្រាសាទព្រះវិហារ សាធវិយោ បាទចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃខែឆ្នាំណា ថ្ងៃទី7កក្កដា2000អឺ2008 សូមដងទៀត ថ្ងៃទី7 កក្កដា កក្កដា 2008 ឆ្នាំ2000 8 យេជាចម្លើយ ចុងក្រោយ បាទសូមអបអរសាទរយេអូកែកែតា នោះអត់បានត្រូវណាផង តើខេត្តណាតូចជាងគេ កែប ខេត្តណា ខេត្តកែប កែបច្បាស់អត់ ច្បាស់ អាជាចម្លើយ ចុងក្រោយ យេសូមអបអរសាទរតាតាខេត្តមណ្ឌលគិរីយើងដឹងថាធំជាងគេខេត្តកែបយើងដឹងថាតូចជាងគេចុះខេត្តដែលមានផ្ទៃដីកណ្ដាលគេគេថាមិនធំមិនតូចនៅកណ្ដាលខេត្តណា ខេត្តអឺ ខេត្តអី ខេត្តកំពង់ធំ ខេត្តកំពង់ ធំ បាទសូមអបអរសាទរអូត្រូវបកែកែតាបាទតើទង់ជាតិកម្ពុជាមានពណ៌អ្វីខ្លះ មានពណ៌ខៀវក្រហមនិងសម្ ដងទៀត មានពណ៌ខៀវពណ៌ក្រហមនិងពណ៌ស យេសូមអបអរសាទរយេអូបកែកែដល់ញ៉ាំអីទៅវ៉ៃបាទតើប្រទេសខ្មែរយើងដើរដើរឬក៏ជិះម៉ូតូឬក៏ដើរជិះកង់យើងប្រកាន់ខាងណាដៃ ខាងស្ដាំ ខាងណា ខាងស្ដាំ ជាចម្លើយ ចុងក្រោយ យេសូមអបអរសាទរតា ចម្លើយខុស តើនៅប្រទេសកម្ពុជានៅប្រទេសកម្ពុជាយើងភ្លើងសញ្ញាចរាចរណ៍មានប៉ុន្មានពណ៌អ្វីខ្លះ មានពណ៌ពណ៌បៃតង ចង ពណ៌ក្រហម ក្រហម ពណ៌លឿង ពណ៌លឿងជាចម្លើយ ចុងក្រោយ ត្រឹមត្រូវអត់ អត្រូវ បាទពិតជាត្រឹមត្រូវហើយតាយេតើនៅប្រទេសកម្ពុជាយើងគ្រប់អាយុបោះឆ្នោតនៅអាយុប៉ុន្មាន អាយុ15ឆ្នាំ មិនចោះឈ្មោះបោះឆ្នោតគឺមានសិទ្ធិបោះឆ្នោតអាយុប្រមាណ អឺ15ឆ្នាំ អឺជាចម្លើយជាចម្លើយតែតែទៅក្រោយទៅក្រោយទៅតាព្រីទៅតោដល់មួយអូអឺអត់ត្រូវទេតាអូយចឹងដែរណាគឺមិនគឺមានអាយុ18ឆ្នាំណាតាបាទមានសិទ្ធិបោះឆ្នោតតាតាតើផ្ទៃដីប្រទេសកម្ពុជាមានប៉ុន្មានផ្ទៃដីប្រទេសកម្ពុជា ទៅទៅ មានផ្ទៃដីសរុបប៉ុន្មានម៉ែត្រការ៉េប្រទេសកម្ពុជា 100ម៉ែត្រនេះ 100 ផែនហើយអត់ដឹង ហ្នឹងហើយ ចាំកា អឺព្រីទៅប៉ោឲ្យមួយទៀតទៅក្រោយតិចទៅក្រោយតិច OK សមួយ តាតាតាចូលមកតតាតើប្រទេសកម្ពុជាមានផ្ទៃដីប៉ុន្មានម៉ែត្រការ៉េបាទ 181.035 181.035គីឡូម៉ែត្រ កា ការ រ៉េ ការ៉េជាចម្លើយ ចុងក្រោយ អស់ចិត្តអត់ ចិត្តហើយ ដូរអត់ចឹងជាចម្លើយមិនខុសទេយេតើអឺការពោះពោះនេះមានរយៈពេលប៉ុន្មានខែប៉ុន្មានថ្ងៃការពោះពោះ 9ខែ10ថ្ងៃ 9ខែ10ថ្ងៃ ចា ងេតាជាចម្លើយមានសិទ្ធិដូរណាតាតាមានសិទ្ធិដូរត្រូវអេកុំមើលទៅណាតាតាដូរឬក៏យកអាហ្នឹង យកហ្នឹង អើតាជាចម្លើយជាចម្លើយអី ចុងក្រោយ ចុងក្រោយចឹងសំណួរនេះគឺមិនខុសទេយេតាសំណួរចុងក្រោយតាសួរថាតើប្រទេសកម្ពុជាមានរាជធានីឈ្មោះអ្វី រាជធានីភ្នំពេញ មានរាជធានី ភ្នំពេញ ចាជាចំណុចខែ យួរត្រូវក៏ខុសតិចទៀតមិនដឹងណាជាចម្លើយចម្លើយអីដែរជាចម្លើយអី ជាចម្លើយចុងក្រោយ ចឹងសូមចូលរួមអបអរសាទរយេលេខប៉ុន្មាន ជាប់លេខ2 លេខ2 ចា ចឹង OK ខ្ញុំ ចឹងសំណួរអឺសំណួរចម្លើយយើងមានតែប៉ុណ្្នឹងចឹងសាក្រោយនឹងមានរង្វាន់ឲ្យសិននេះគឺមានរង្វាន់ឲ្យហើយណាបានណាទៅកោមិញ មួយ បាទពីរតាចឹងជំរាបលាពុកបងប្អូនតាមានអីជូនពរគាត់អត់ ជំរាបលាពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យពុកម៉ែបងប្អូនរកស៊ីមានបាន បាទជួយ like ជួយ like ជួយ share បាទដើម្បីគ្រប់គ្រងនៅហ្គេម នៅហ្គេមហ្គេមខ្មែរ វប្បធម៌ វប្បធម៌ខ្មែរ បាទតា bye bye បាទ OK